សម្ដេចតេជោហ៊ុនសែនជារដ្ឋមន្ត្រីនៃកម្ពុជាបានប្រាប់សហគមន៍អឺរ៉ុបថាថ្វីត្បិតតែកម្ពុជាជាប្រទេសបញ្ចេញឧស្ម័នកាបូនកម្រិតទាបប៉ុន្តែបានបង្កើនថវិកាចំនួន3ដងសម្រាប់សកម្មភាពអាកាសធាតុរបស់ខ្លួននេះបើតាមសេចក្តីប្រកាសរបស់ក្រសួងការបរទេសដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានសេចក្តីប្រកាសបានបញ្ជាក់ថាពាក់ព័ន្ធនឹងលទ្ធផលដ៏សំខាន់សំខាន់នៃសន្និសីទស្ដីពីបម្រែបម្រួលអាកាសធាតុហៅកាត់ COP27ក្រោមអនុសញ្ញាក្របខ័ណ្ឌអង្គការសហប្រជាជាតិស្ដីពីបម្រែបម្រួលអាកាសធាតុនៅប្រទេសអេស៊ីបសម្ដេចតេជោនាយករដ្ឋមន្ត្រីបានស្វាគមន៍កិច្ចព្រមព្រៀងផ្ដល់មូលនិធិសម្រាប់ការបាត់បង់និងសំណងខូចខាតរបស់ប្រទេសក្រីក្រដោយសារផលប៉ះពាល់នៃបម្រែបម្រួលអាកាសធាតុសម្ដេចតេជោនាយករដ្ឋមន្ត្រីបានលើកឡើងថាថ្វីត្បិតតែកម្ពុជាជាប្រទេសបញ្ចេញឧស្ម័នកាបូនកម្រិតទាបប៉ុន្តែបានបង្កើនថវិកាចំនួន3ដងសម្រាប់សកម្មភាពអាកាសធាតុរបស់ខ្លួនដែលស្មើនឹង2កណ្ដាលសញ្ញា 2% នៃផលិតផលក្នុងស្រុកសរុបក្នុងឆ្នាំ2020នេះបើតាមសេចក្តីប្រកាសរបស់ក្រសួងការបរទេសសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានរំលឹកផងដែរអំពីសំណើរបស់កម្ពុជាក្នុងការរៀបចំកិច្ចព្រមព្រៀងបៃតងអាស៊ានដែលជាក្របខ័ណ្ឌដ៏សំខាន់មានគោលបំណងជួយដល់ប្រទេសសមាជិកធ្វើការផ្លាស់ប្ដូរបន្តិចម្ដងឆ្ពោះទៅរកអនាគតបៃតងហើយសម្ដេចតេជោនាយករដ្ឋមន្ត្រីបានមើលឃើញពីសក្តានុពលដ៏ធំនៃទួលនីតិរបស់សហភាពអឺរ៉ុបក្នុងការគាំទ្រអាស៊ានដើម្បីសម្រេចឲ្យបាននៅគោលដៅនេះសូមបញ្ជាក់ថាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានអញ្ជើញចូលរួមកិច្ចប្រជុំកំពូលរំលឹកខួបអនុស្សាវរីយ៍អាស៊ានសហភាពអឺរ៉ុបនៅថ្ងៃទី14ខែធ្នូឆ្នាំ2022នៅទីក្រុងប្រ៊ុយសែលប្រទេសបែលហ្ស៊ិកដើម្បីប្រារព្ធខួបលើកទី45ឆ្នាំនៃទំនាក់ទំនងដៃគូសន្តិភាពរវាងតំបន់ទាំងពីរសម្ដេចតេជោនាយករដ្ឋមន្ត្រីក្នុងឋានៈជាប្រធានអាស៊ានបានធ្វើជាសហប្រធាននៃកិច្ចប្រជុំកំពូលរំលឹកខួបអនុស្សាវរីយ៍នេះជាមួយលោក Charles Michel ដែលជាប្រធានក្រុមប្រឹក្សាអឺរ៉ុប